ប្រហែលជាទីមេត្រីជើងហោះហើរពីបរទេសចូលខេត្តស៊ីមរាបមាន15 16ជើងក្នុងមួយថ្ងៃបាទហើយមានភ្នាក់ងារអន្តរជាតិខ្តងពណ៌អ្នកបាទមកក្រៅពីកម្ពុជាបើប្រទេសទទួលទេសចរអន្តរជាតិឡើងវិញបាទពិសេសនៅរយៈពេល10ខែឆ្នាំ2022ខេត្តស៊ីមរាបក៏ចាប់ផ្ដើមមានកម្មណានភ្នាក់ងារទេសចរអន្តរជាតិ ចរានឡើងវិញបាទរួមជាមួយនឹងការហោះហើរពីបរទេសចូលក្នុងខេត្តនេះបាទចាប់ពី16បាទ15ទៅ16ជើងបាទក្នុងមួយថ្ងៃបាទដែលបានដឹកជញ្ជូនភ្ញៀវទេសចរមកជាមួយចាប់ពី1300អ្នកបាទទៅ1400អ្នកក្នុងមួយថ្ងៃបាទគូជម្រាបផងដែរថាក្នុងរយៈពេល10ខែឆ្នាំ2022បាទមិថុនាដល់ខែតុលាមកស៊ីមរៀប ទទួលបានទេសចរសរុបបាទចំនួន17លៀនបាទ900,000 20,000បាទសំទោសអឺបាទ1លៀន700,000បាទ90,000 2549នាក់បាទកើនឡើងហើយចំនួនអឺ800,000 ប <laughs> ាទ86335%បាទធៀបរយៈពេលដូចគ្នាបាទក្នុងឆ្នាំ2021បាទក្នុងនោះផ្នែកទេសចរជាតិមានចំនួនបាទអឺ1លានបាទ600,000 23,200យ៉ាក់បាទកើនឡើងចំនួន8 8345%បាទនឹងទេសចរអន្តរជាតិបាទមានចំនួន បានមួយ1.69349អ្នកបាទកានឡើងគឺអឺ200000បាទ20000 2430%បាទលោកងៅសង្កៈប្រធានមន្ត្រីเทศចរខេត្តស িম เรียបបាននៃដឹងថាចំពោះជើងហោះហើរមកកានខេត្តស িম เรียបមាន15ទៅ16ជើងក្នុងមួយថ្ងៃបាទដែលមានភ្ញៀវទេសចរអន្តរជាតិមានប្រមាណជា 1300ទៅ1400នាក់ក្នុងមួយថ្ងៃបាទហើយលោកប្រធានមន្ទីរទេសចរបានបន្តថាចំពោះការធ្វើដំណើរតាមផ្លូវគោកបាទមកចូលក្នុងខេត្តសៀមរាបគឺមានប្រមាណជាបាទ600000បាទ600000 000 5បាទបាទសរុប20បាទ600000 700នាក់បាទក្នុងមួយថ្ងៃ បាទតាមក្រសួងទេសចរណ៍សម្រាប់រយៈពេល10ខែឆ្នាំ2022ដូចគ្នានេះបាទនៅទូតទាំងប្រទេសកម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជាបាទជាង1.57លានអ្នកបាទកើនឡើងគឺ991%បាទបើធៀបក្នុងរយៈពេលដូចគ្នាឆ្នាំ2021បាទរីអេភ្ញៀវទេសចរផ្ទៃក្នុងធ្វើដំណើរកម្សាន្តក្នុងប្រទេសបាទគឺជាង អឺ10.86លីអ្នកបាទការឡើង334%បាទមកធៀបក្នុងពេលដូចគ្នាឆ្នាំ2021បាទបាទក៏សម្រាប់ការជួបទស្សនារបស់ប្រិមមពុកម៉ាយបងប្អូនបាទសម្រាប់អត្តបនព័ត៌មាននេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ